អរគុណសម្រាប់ចូលរួមចាដល់ច្រើនកកករបស់បងប្អូនដែលរស់នៅក្នុងខេត្តតាកែវហើយជាពិសេសបណ្ដាខេត្តជិតស្រុកជិតហ្នឹងចាមកទស្សនាច្រើនមែនតើឥឡូវនេះទាំងអស់គ្នាព្រមត្រូវកន្លែងឈរទេបងសាលឥឡូវអ្នកតាកែវហើយដល់គោលមួយឥឡូវចេះគេទៅសើបងប្អូនណាថាអ្នកតាកែវគេថាសប្តាហ៍ទី1របស់អេដាគូលគេថាខេតបងគេនៅតាកែវផ្ទាល់ឃើញថាបងប្អូននៅបកែហូគេថាកម្មគេថាអូអ្នកតាកែវហូប៉ុណ្ណឹងគេស៊ីផុយបណ្ណាឥឡូវហ្នឹងសូមជំរាបជូនបងប្អូននៅថាតាកែវឥឡូវគឺស៊ីងស្បាត់តិចហើយណាស៊ីងយឺតតិចមែនទេបងប្អូនមែនអើយហូបខាងមែនអត់1 2 3អានេះគេហៅថាកម្លាំងចិត្តការលើកទឹកចិត្តដល់វត្តមានរបស់សិល្បករក៏ដូចជាមហាជួនទៅដល់បងប្អូនយើងតាមមជ្ឈដ្ឋានទូទាំងប្រទេសឲ្យគាត់រំភើបសប្បាយទាំងអស់គ្នាហើយជំរាបជូនបងប្អូនណាយើងមានផលិតផលច្រើនមែនទែនក្នុងនោះយើងមានទឹកសណ្តែកធម្មជាតិអេរ៉ាគុលក៏ដូចជាផលិតផលច្រើនសន្ធឹកស្ទាប់បន្តទៀតហើយក្នុងនោះក៏យើងមានរង្វាន់ផងដែរអញ្ចឹងបងប្អូនណាញ៉ាំទឹកសណ្តែកដើម្បីទទួលបាននូវសុខភាពល្អជាពិសេសគឺថាជាឲ្យឆ្ងាយពីគ្រឿងញៀនទាំងអស់គ្នាយើងចូលរួមគេហៅរក្សាសុខភាពហាត់កីឡាបាទហើយពិសេសរាល់ការទិញជាមួយនឹងផលិតផលរបស់ក្រុមហ៊ុនស៊ុនស៊ុនវិញបងប្អូនយើងនឹងទទួលបាននូវរង្វាន់ច្រើនមែនទែនដោយតែយើងខ្ញុំបានជំរាបជូនអ្នកថារង្វាន់នោះបាទរង្វាន់ម៉ូតូបងប្អូនចង់បានអត់រង្វាន់ម៉ូតូចង់បានអត់ម៉ូតូចង់បានអត់រង្វាន់ទូទួលចង់បានអត់ទឹកស្នេហ៍ធម្មជាតិអេរ៉ាគូលចង់បានអត់ចាចង់ធ្វើម៉េចចង់ធ្វើម៉េចចង់ធ្វើម៉េចបើចង់ទៅទិញចាទៅទិញនៅខាងក្រោយហ្នឹងហើយចាអត់មានអីបបាក់លក្ខខណ្ឌងាយស្រួលចង់បានគឺទិញណាបងណាទិញគឺមានន័យថាយើងបានស្លឹកឆ្នោតក្នុងនោះពេលគេក្លុកចុះក្លុកឡើងម្ចាស់សម្ដាគឺបងប្អូននៅទីនេះផ្ទាល់អត់ធ្វើម៉ូតូទៅទទួលអត់ទៅទទួលទៅទឹកសណ្ដែកធម្មជាតិអេរ៉ាគុលក៏ដូចជាផលិតផលច្រើនទៀតរបស់ក្រុមហ៊ុនស៊ូស៊ូនគ្រុបផងដែរប្រិមត្តទស្សនជនមុននឹងផ្ដល់ជូនជាមួយនឹងវត្តមានរបស់តារាជំនាញ3ជាបន្តទៀតនៅក្នុងវគ្គនេះយើងខ្ញុំតាពីអ្នកសូមអរគុណតារានាំជូនជាពិសេសដែរសូមអរគុណដល់ទឹកសណ្ដែកធម្មជាតិអេរ៉ាគុលរាងកាយស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្ដែកធម្មជាតិអេរ៉ាគុលជម្រើសកាន់តែប្រសើរអេរ៉ាគុលអរសម្រាប់រាងកាយអ្នកទឹកសណ្ដែកធម្មជាតិអេរ៉ាគុលល្អសម្រាប់រាងកាយអ្នកសូមអរគុណដល់ម្សៅពោតសម្លៃកាល់ស្យូមម្សៅពោតសម្លៃកាល់ស្យូមផ្សំឡើងដោយស្រូវសម្លៃនិងពោតមានគុណភាពខ្ពស់ផលិតនៅប្រទេសសិង្ហបុរីកាល់ស្យូមសម្បូរដោយសារធាតុពិសេសសម្រាប់ជំរុញដល់សារពាង្គកាយពិសេសមានកាល់ស្យូមខ្ពស់ជួយឲ្យឆ្អឹងលូតលាស់និងរឹងមាំបានយ៉ាងពិសេសនិងពង្រឹងប្រព័ន្ធរំលាយអាហារកាល់ស្យូមដើម្បីសុខភាពល្អនិងឆ្អឹងរឹងមាំប្រេងឆាអូរីប្រេងឆាអូរីប្រេងឆាគុណភាពខ្ពស់ចម្រាញ់ចេញពីគ្រាប់កាឈុករត់សុទ្ធ 100% ជួយកាត់បន្ថយកូលេស្តេរ៉ុលផ្ដល់ប្រយោជន៍ដល់សុខភាពរាងកាយនិងបេះដូងប្រេងឆាអូរីគុណភាពដើម្បីសុខភាពគ្រួសារប្រេងឆាអូរីគុណភាពដើម្បីសុខភាពគ្រួសារបងប្អូនរៀបចំខ្លួននៅណាចង់ហោមទៀតអត់ឥឡូវចាប់តាមលើកដៃទៅអស់គ្នាដល់លើកដៃដល់គ្នាឥឡូវហោមពី1ដល់3ហោមប្រកម្លាំងចិត្ត1 2 3Feel no real once and no way baby say I don't hold them when you get it but before I roll out it's right I hate it so bad you know I'm set chum me my dad to walk by me tap in he chum get the piece of pie chum and draw I'll be ready 69 but when the light goes off feel it so fly 1 2 3 4 give a little more 5 6 7 8 rock me on the stage and I'm ready to say with my body you move up that I work so hard make you lose control Love with the light out Follow when you see Everybody like a shout out Grab a bunch of take out Feeding little tears up Every day, everywhere I never forget about you But don't be shy Did you know that I'ma take my girl Gonna be my side And I take another girl To another side And I am about to twerk Who I'm dancing with 1, 2, 3, 4 Give a little more 5, 6, 7, 8 Rock me on the stage And I'm ready to stay Make my body move I'm twerk so hard Make me lose control I'm too tired
control. ជាមួយនេះខ្ញុំមិនបាទទៀតBoy you know, you know I don't care បងចង់ធ្វើអីក៏បានអត់តេតតនឹងខ្ញុំទេ Boy you knowYou know I don't care សម្បត្តិរឿងរកសរសើរបើខ្ញុំចង់បានទេណាគឺថា easy easy គឺ love me easy look at me នេះយេពីថា easy តែខ្ញុំមិនចង់យកមកធ្វើអីនោះតែចង់ជួយសំដៃពីគ្រាន់តែគ្មានសរសើរបើឡានតែលេខខ្លួនឯងមិនចាស់ពីអីបើចង់តែលេខមិនធាក់មកមានឆ្លើយមកគំនូគេចាំគំដោជួយយកអាសាឡើងមកគំនូមិនធាក់ស្រីស្រីថាធាក់ប្រកាន់ពីសោះខោអីយើងអាចសប្បាយអាចទៅដល់លេខគ្រប់គ្រប់មានត្រីតោះដល់លេខតោះដល់លេខដល់លេខដល់លេខ Me and my friend we gonna rock the club tonight តោះដល់លេខតោះដល់លេខដល់លេខដល់លេខ Me and my friend we gonna rock the club tonight
just take my hand you to the mock boy you come to be going out tonight so dream that you and I feel like butterfly don't do your peace stop by we gonna rock tonight rom boy rom boy rom you come rom boy rom boy rom mom to real mas bai you come to chat but let her talk to the sound of siren I feel like I'm on fire boy I can be a roller to me come lang kro kro I know that you that chat Hey DJ turn it up Mong hai hai way nen chou skim kat mue ta song dai te ba chro chi mok dai ku tai chro rom nen ke mue tai do chi chong dai tai chi chet ao ke bong khom គឺជាឆ្នាំមិនឆ្នាំក៏រកអ្នកតែតរមរុំលេងចាប់បងឡើងហើយរមពួយរមពួយរមយើងឈប់រមពួយរមពួយរមមកមកទៅរឿងមិនសំរាយយើងគ្រប់ចាក់ឆ្កាយបានតែធ្វើតាមឈឹងទុកសៅនៅ Siren I feel like I'm on fire boy I can be a roller ឈុំមានកម្លាំងគ្រប់គ្រាន់ I don't need to put it down Hey អូយទីនេះហើយតែបងប្រាខ្លាំងខ្លាំងម្ដងទៀតព្រោះអត់បងបងចូលចិត្តអត់តែដៃប្រងកំឡុងចិត្តមួយទៀតអូអរគុណអាយ៉ាក្រុមរាប់មកជ័យប្រេសសិនណាអូនហេកុំមកទៅលេងពេកនៅ Pinky Pinky រីតស្អាតស្អាតប្រចាំបេះដូងរបស់ខ្ញុំមួយគ្មានពីរនេះបាទ Pinky ស្អាតអត់បងបងចូលចិត្ត Dancer បងគាត់អត់អត់តែដៃប្រំឡើងចិត្តមួយទៀតបានអូនចាបាទអរគុណចាប្លែកប្លែករហូតចាមានសួរមួយទៅឆាមួយមានសួរមកមានសួរចាម៉ូតសម្លៀកបំពាក់ស្អាតណានេះនេះទៅធំបងស្អាតទេស្អាតទេបាទហើយអោមួយក្បាច់រំពិសេសទៀតធ្វើឲ្យបងប្អូនយើងនៅតកែវគេសប្បាយចិត្តអត់ខកណងនេះនិយាយទៅឲ្យតបានតែងខ្លួនថ្ងៃណាស្រីស្អាតថ្ងៃគឺពិបាករំហ្មងទៅចង់តែដោះចេញអស់ហើយតែងគេចង់ដោះចេញទៀតអត់ទេនេះដោះអាកតុយក្រោយកតុយអីបើសិនក្បាច់ហ្នឹងឲ្យនោះកាំងស្អាតនឹងកតុយហ្នឹងឯងចាកតុយនោះស្អាតទេបបាក់រំយ៉ាងអាចលើកធេងចេះបានឯងអេស្រួលដែរអរគុណឥឡូវមានទឹកសណ្ដែកធម្មជាតិអេដាគូលមកកំប៉ុងផ្ដល់ជូនណាបាទយើងអាចគោះសិននៅបាទភ្លូកសាមើចង់ដឹងរសជាតិដូបាទអូខេរៀបចំខ្លួនបងប្អូនណាចាំមើលគាត់ភ្លូករសជាតិទៅមិនដែរត្រៀមណាក្រុមរំណាត្រៀមណាចាឥឡូវត្រៀមលេបទឹកមាត់ទាំងអស់គ្នាណមើលសិនបងរំមានណាគេលេបទឹកមាត់អត់ញោមមកអ្នកលេបបាទលេបទឹកមាត់មែនអត់ឯងមិនសិនគេលេបទឹកមាត់អាចទៅទីនៅខាងក្រោយបានហើយយកមកឈៀទាំងអស់គ្នាបាទហ្នឹងហើយអូខេតោះឥឡូវយើងចាប់ផ្ដើមភ្លូកសិនណាបាទ1 2 3ចាជិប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 ឆ្ងាញ់ទៅចង់នេះវិញឆ្ងាញ់ខ្លាំងចាអឺភីងគីឆ្ងាញ់ហ៎ឆ្ងុយអត់ភីងគីឆ្ងុយអស់តោះមកអូចង់ញ៉ាំអត់
ចង់អូចាំទៅយកនៅក្រួយអត់ដឹងមកទឹកមុខនឹងហ្មងសលេងភីងគីព្រោះម៉ែមើលញ៉ៃជំរាបសួរគេបន្តិចមើលបាទចេញមកខាងមុខតិចមកតាជំរាបសួរបងប្អូនទីឥឡូវគេល្បីភីងគីកាលណារីស្អាតប្រចាំ dancer របស់តារាជំរៀងផងជើងណាឥឡូវល្បីណាមិនដឹងខ្លួនទេល្បីណាឥឡូវមានអីចង់ស្វាគមន៍ទៅបងប្អូននឹងទីហ៎តាអូនៅមានសេនិចមួយសេនិចក៏ស្អាតដែរចាខាងគេជំរាបសួរបងប្អូនអរគ្នាចាអូអានេះគេហៅសំឡេងស្រីស្អាតណាឥឡូវនិយាយពីសំឡេងធម្មជាតិវិញសំឡេង original បងប្អូនចង់ស្ដាប់អត់គាត់មានសំឡេងពី3ឥឡូវស្ដាប់សំឡេងធម្មជាតិរបស់គាត់វិញបាទជំរាបសួរបងប្អូនបន្តិចមើលជំរាបសួរបងប្អូនអរគ្នាបាទអូអស់អារម្មណ៍មកលីងអេសលេងធម្មជាតិព្រៀននៅក្នុងឡានមកឲ្យនិយាយមិនឲ្យនិយាយរឿងដូចខ្លួនតបៀតឲ្យនិយាយឈ្មោះមកតាមសលេងឈ្មោះមិននិយាយរឿងឈ្មោះទេមិននិយាយចង់អើលក់មុខឲ្យនិយាយមែនលក់មុខតាអូទៅបាបគ្នាពូនេះទៅវិញធ្វើចាក់កង់ឡានពួកឯងនេះទីប៉ុន្តែខាងនេះសតទេណាសតខាងនេះសតស្អាតបកគេសតតើបាទនេះគេហៅស៊ីនណាមិនសតអីសាអូរីជីណលបាទគេថាសតខ្ញុំនិយាយអង់គ្លេសបាទខ្ញុំចេះតែងពុយដែរមើលមានអីចង់និយាយទៅអូនមើលអីអូនឈ្មោះគេឈ្មោះអីឈ្មោះសៃនិកសៃនិកអូសៃនិកអូខ្ញុំស្មានខ្ញុំឈ្មោះសៃនិកអរគុណព្រឹកបាទអរគុណចាឥឡូវមានអីចង់និយាយទៅកាន់បងប្អូនយើងសូមអញ្ជើញមកព្រឹកចាថ្ងៃនេះនេះខ្ញុំមានអារម្មណ៍រំភើបសប្បាយរីករាយជាខ្លាំងអូគាត់ចាប់ផ្ដើមនិយាយបងប្អូនក៏ហូរខ្លាំងតើឥឡូវបន្តទៀតចាតែមានមិត្តយុវ័យក៏ដូចជាពុកម៉ែបងប្អូនលោកយាយលោកតាលោកពូអ្នកមីងអមៃចាឥឡូវបងសុបាយយ៉ាត់ពេកខ្លាំងមែនតើចាបកាយហូរនេះតើនេះតើឥឡូវមានអីចង់និយាយបន្តទៀតថែមគ្រឿងបន្តទៀតបាទអកូនដែរផ្ដោតកម្លាំងចិត្តក៏ដូចជាចូលរួមទស្សនាយ៉ាងច្រើនក៏ឲ្យចង់ខោចង់សួរតែមួយម៉ាត់ទេចង់សួរតែមួយម៉ាត់ទេស្រឡាញ់ទេបបរឹងអត់ស្រឡាញ់ខ្លាំងអត់ចង់ជួបទៀតអត់ឲ្យឆាញ់មកអត់អេឆាញ់មកអត់លិសឆាញ់យ៉ាងម៉េចសួរគេស្រឡាញ់អត់ហើយសួរគេចង់គេឆេញមកអត់ខ្ញុំអត់ឆេញទេមីងខ្ញុំចាប់មើលមីងយូរនេះមួយទឹកអរគុណចាអរគុណអរគុណចាប្រឹកមកប្រឹកមានបទជំនាញនៅក្រៅជាបន្តទៀតចាប្រិមត្តរសេះគៀនពេលនេះពីកម្មវិធីសោមយ៉ាសម្រាប់បន្តិចសិន